វគ្គចុងក្រោយបាទបាទអឺមិញនេះជំនួយចេះតែមានបន្តបន្ទាប់ហើយមិញនេះបងស្រីមកពីខាងខេត្តរតនគិរីម្ចាស់ភោជនីយដ្ឋានមលុបខ្នោស្រីលៀបបាទឈ្មោះប្រាក់សុខុមបាទគាត់ឧបត្ថម្ភមកខាងគ្រួសារដែលកូន6 9នាក់ដែលស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ទាំងម៉ែទាំងឪអស់នេះគឺឧបត្ថម្ភចំនួន150,000រៀលបាទ150,000រៀលបាទហើយតកតងនឹងរឿងកូនទាំង9នាក់ដែលគ្មានឪពុកម្ដាយនេះហើយសុំការយកទៅចិញ្ចឹមរឿងអីយ៉ាងណានោះខ្ញុំមិនមែនជាអ្នកសម្រេចទេសូមបងប្អូនជ្រាបណាបើសិនជាលោកយាយជាដូនគាត់សម្រេចថៃឲ្យទៅនៅជាមួយគេអ្នកណាធ្វើជាយកទៅធ្វើការអីណាណាអានឹងតតការសម្រេចចិត្តពីខាងជាដូនឬក៏ការឯកភាពពីខាងគ្រួសារគេទៅណាបាទហើយបើឃើញការលំបាកយកទៅចិញ្ចឹមដើម្បីឲ្យមានមុខរបរអីផ្សេងអានឹងឲ្យបងប្អូនទៅជួបផ្ទាល់បាទដើម្បីជជែកគ្នាទៅកុំឲ្យថាខ្ញុំជាអ្នកបែងចែកឲ្យអ្នកនេះឲ្យនោះខ្ញុំអត់មានសិទ្ធិទេខ្ញុំគ្រាន់តែផ្ដល់ជាព័ត៌មានហើយនឹងផ្ដល់ជាអឺព្រឹត្តិការណ៍ដែលកើតឡើងនៅកន្លែងតាណាប្រាប់ពីទីតាំងឲ្យច្បាស់ពីមូលហេតុអីតែប៉ុណ្ណឹងទេបាទហើយមិញនេះបាទសូមបញ្ចប់នឹងប៉ុណ្ណឹងព្រោះល្ងាចទៅទៀតហើយមិញនេះលោកអធិការរងស្រុកបាទីបាទលោកឈុនទ្រឿនឡាលោកឈុនទ្រឿនគាត់ជាអធិការរងទទួលផែនខាងចរាចរណ៍គាត់បានធ្វើការឆ្លើយតបមកបាញ់មិញនេះគាត់ថាតាក់ទងនឹងឡានមួយដែលទៅធ្លាក់ស្រែទៅបុកបកគោភ្លើងអីនោះគឺមិនមែនតាក់ទងរឿងប៉ូលីសជាអ្នកយកឡានហ្នឹងមកដើម្បីយកលុយទេតាមពិតឡានដែលធ្លាក់ស្រែទៅបុកបកគោភ្លើបកគោអុបទិកបាទទៅបុកបកគោអុបទិកគេកាលពីថ្ងៃទី24កន្លងទៅនេះបាទហើយរឿងសងទូទាត់ហ្នឹងគឺសងទៅលើបកគោភ្លើងអុបបកគោអុបទិករបស់គេទេមិនមែនសងមកលើប៉ូលីសទេអញ្ចឹងលោកឈុនទ្រឿនដែលជាអធិការរងទទួលផែនចរាចរណ៍លោកបានបដិសេធថាតាក់ទងនឹងរឿងហ្នឹងគឺអត់ពាក់ព័ន្ធជាមួយប៉ូលីសទេគឺខាងភាគីឡានគេជាអ្នកសងទៅខាងភាគីក្រុមហ៊ុនអុបទិកបកគោលអុបទិកបាទដែលគ្រោះថ្នាក់នោះកាលពីថ្ងៃទី24បានកើតឡើងនៅក្នុងភូមិតាំងដូងឃុំតាំងដូងស្រុកបាទីខេត្តតាកែវបាទអរគុណលោកអធិការរងឈុនទ្រឿងដែលបានផ្ដល់នៅព័ត៌មានមកឲ្យខ្ញុំមិញនេះបាទហើយសុំកលេចទៅខាងអ្នកលឿងកាលពីម្សិលមិញខ្ញុំពេលដែលយំយកជំនួយទៅដល់ខាងឃុំបទីដែកទៅកុមារកំព្រាមិញនឹងហើយហួសទៅខាងអ្នកលឿងដោយសារទៅក្នុងពិធីជប់លៀងមួយរបស់ខាងនគរបាលស្រុកលើកដែកដែលគាត់ជប់លៀងចូលឆ្នាំបាទទៅជប់លៀងចូលឆ្នាំដោយសារតែគាត់ទឹមទំនេរបាទព្រោះរវល់កាលប៉ូលីសគាត់ចូលឆ្នាំគឺប៉ូលីសគាត់រវល់អញ្ចឹងក៏ឆ្លៀតទៅឡើងឆ្លងកាត់ស្ពានអ្នកលឿងពេលដែលទៅដល់យើងឃើញថាទី1ឥឡូវត្រើយខាងកើតគេហៅថាច្រាំងដែលផ្ទេទៅខាងក្រោមចាក់មិនទាន់ហើយទេបាទនេះគឺគេរែងប្រភេទរបៀបជ័រឬហើយគេចាក់ស៊ីម៉ងណាបាទទៅក្រោមហើយអ្វីដែលប្រជាពលរដ្ឋគាត់លើកឡើងគាត់ថាកន្លែងដូចថាចុះមកកើតអញ្ចឹងវាមានរនាំងអញ្ចឹងមានរនាំងសងខាងពួកការពារខ្លាចអ្នកណាជិះជួលអីហ្នឹងបានរនាំងហ្នឹងទប់ប៉ុន្តែបើមកដល់ខាងកើតនេះគេអត់មានដាក់រនាំងទប់ទេគេដាក់ចន្លោះតែបកគោលមួយមួយមួយតែមិនគៀកគ្នាពេកទេអញ្ចឹងពួកគាត់មានក្តីបារម្ភថាបើសិនជាអត់មានរនាំងអញ្ចឹងខ្លាចអាចធ្លាក់បាទនេះមកលើកដាលស្ពានហើយបើកឡានមកលើកដាលស្ពានហើយនឹងអូប្រសង់ហើយនេះអ្នកលក់ម៉ូតូអញ្ចឹងម៉ូតូអញ្ចឹងបាទអញ្ចឹងប៉ូលីសនៅកដាលអញ្ចឹងគាត់នៅមើលតែតលាយឯថ្ងៃហ្នឹងតលាយហើយក៏មានអ្នកលក់មួយមួយដែលគាត់ខ្លះគាត់ទូលខ្លះគាត់ម៉ូតូខ្លះគាត់ជិះកង់ហើយយើងឃើញអ្នកលក់ខ្លះគាត់ទៅលក់នៅឈប់នោះហើយឬហើយអ្នកទិញខ្លះឧទាហរណ៍នំកញ្ចប់នំកញ្ចប់ចឹងទៅគាត់ហូបហើយគាត់ក៏វត្តចោលអានំកញ្ចប់នៅនឹងតែម្ដងបាទនេះអាចច្រាំងកន្លែងនេះដែលខ្ញុំនិយាយមិញរូបភាពនេះទូទាំងជន គឺពេលដែលគេចាក់អាច្រាំងនឹងហើយគេអត់មានដាក់អារនាំងបាំងដូចមកខាងនេះទេមកខាងដែលរនាំងដូចខ្ញុំបានបង្ហាញមិញទេគឺគេចាក់តែច្រាំងនឹងហើយគឺចប់ហើយអញ្ចឹងប្រជាពលរដ្ឋនៅទីនោះថាបើសិនជាអត់ដាក់រនាំងអាចនឹងមានការគ្រោះថ្នាក់ច្រើនណាស់ចាំមើលពីព្រោះប៉ិនបកគូលភ្លើងបើប៉ុណ្ណារនាំងដែកទ្រូងផ្លូវប៉ុណ្ណានៃនៅពេញនៅបុកស្ទេកបាទចុះតម្រាំនៅត្រៃខាងកើតនៅខាងនោះវារបៀបទំនាបជ្រៅផងគ្រោះថ្នាក់មិនដឹងយកទេចាំមើលទៅបាទប៉ុន្តែអានឹងវាដោយសារបុគ្គលដែរទេនិយាយរួមទៅបាទបើយើងមិនប្រយ័ត្នអានឹងធ្វើម៉េចទេវាទៅចឹងហើយប៉ុន្តែគាត់ថាបើសិនបានជាធ្វើហើយធ្វើដាក់រនាំងសងខាងទៀតទៅបែបដូចល្អណាអានឹងដែលមហាជននៅទីនោះចង់នំពោទៅខាងម្ចាស់លុយខាងជប៉ុនបានគេបានតែស្ពានមួយប៉ុណ្ណេះហ្នឹងអនោះអវាលែងនិយាយចេញទៅហើយយើងបាទអ្នកខ្លះអត់ត្រូវទៅស្វែងរៀងទេប៉ុន្តែគាត់ទៅមើលស្ពានទៅទស្សនាស្ពានចាបាទអញ្ចឹងទៅបាទយីព្រោះវែងមែនតែនហើយនឹងទិដ្ឋភាពនៅពេលទៅដល់ទីនោះវាទិដ្ឋភាពវាល្អហើយខ្យល់បក់មករវិចរវិចអញ្ចឹងទៅវាចង់នៅលើស្ពាននឹងតិចដែរវាលហើយស្រួលបាទតែនៅទៅវាស្ទះគេអញ្ចឹងកុំបាទអញ្ចឹងបងប្អូនអ្នកលក់ណាសូមអធិស្ឋានកុំទៅលក់កដាស្ពានអញ្ចឹងទៀតណាហើយខាងប៉ូលីសនេះគាត់លើកឡើងអញ្ចេះគាត់ថាពីមុនកាលពីមានសាឡាងអត់ទាន់មានស្ពានបើសិនជាពិធីបុណ្យចូលឆ្នាំឬក៏ប្រជុំអីនេះគាត់រវល់តែរយៈពេល3 4ថ្ងៃទេប៉ុណ្ណឹងឯណាអាចធូរស្រាលហើយប៉ុន្តែចាប់តាំងពីមានស្ពានមកគាត់រវល់រហូតបាទរវល់រហូតពលរវល់ទី1ប៉ូលីសត្រូវដាក់ប្រចាំព្រោះខ្លាចអ្នកទៅលក់ចោលសម្រាមទៅពីទៅពីគេឲ្យស្ពានបបែងណានៃឲ្យតម្លៃរាប់រយលានដុល្លារហើយគាត់តែយើងនេះយកទៅបំផ្លាញគេមិនទៅឲ្យខូចមុខមាត់ស្ពានមិនទៅចោលសម្រាមចោលអីនៅទីនោះមិនអញ្ចឹងត្រូវគិតណាបងប្អូនណាកុំឲ្យគេថាខ្មែរយើងអត់មយាទយើងនិយាយចឹងទៅបាទគេគ្រប់គ្នាគេធ្លាប់តែកោតសរសើរខ្មែរជាមនុស្សសភាពរៀបសារដល់ពេលចាប់ដើមបានល្អរបស់ល្អអត់ខំជួយថែរក្សាបែរទៅទៅកវត្តបរិស្ថានពេញផ្លូវពេញវាលពេញកាលអានឹងគេចាត់ទុកថាយើងអត់មយាទវិញណាបាទអញ្ចឹងកុំឲ្យគេចោទយើងអញ្ចឹងយើងចាត់ទុកថាខ្មែរយើងជាប្រជាពលរដ្ឋមានសិលធម៌រស់នៅល្អឲ្យគេថាអញ្ចឹងមើលរស់រាយរាក់ទាក់បាទអញ្ចឹងយើងគ្រាន់តែចង់រំលឹកឡើងវិញប៉ុណ្ណឹងបន្តិចកុំឲ្យគេថាយើងតោះឥឡូវនេះយើងនិយាយពីរឿងជំនួយម្ដងជំនួយឯនេះវិញគឺព្រឹកមិញនេះខ្ញុំមិនទាន់បានទៅដកលុយប៉ុន្តែគាត់ទូរស័ព្ទមកហើយនឹងកត់លេខកូដគេហើយបញ្ជាក់ប្រកាសឈ្មោះលុយហើយចុះពោះខ្លះដែលជួយដងឥឡូវដងកំពុងតែជីកជីកហើយហើយប៉ុន្តែកំពុងតែធ្វើចាក់ស៊ីម៉ង់បាទឥឡូវជួយបាន3ជីកហើយបាន3បាទឥឡូវក្រោយពេលដែលជីកហើយ3ឬថាលោកអភិបាលខេត្តបាត់ដំបងអភិបាលរងខេត្តបាត់ដំបងគាត់ថាសុំជួយមួយដែរចាបាទសុំជួយមួយដែរមិនទេលោកអភិបាលរងខេត្តបើបានជាជួយពីរទៀតក៏បានដែរប្រជាពលរដ្ឋអត់ថាអីទេលោកអភិបាលរងខេត្តគាត់ទទួលបន្ទុកខាងផ្នែកកាកបាទក្រហមនៅខាងខេត្តបាត់ដំបងបាទអញ្ចឹងប៉ុន្តែគាត់មិនចេះប្រជាពលរដ្ឋគាត់សុំលើកឡើងចេះលោកអភិបាលថានៅពេលដែលប្រជាពលរដ្ឋគាត់មានបញ្ហាកង្វល់អីភ្លាមភ្លាមសុំមេត្តាទៅដល់ផងកុំផ្ដាំផ្ញើតាមគេព្រោះផ្ដាំផ្ញើតាមគេទៅប្រជាពលរដ្ឋអត់មានកក់ក្ដៅទេទៅឲ្យដល់មើលឲ្យឃើញព្រឹត្តិការណ៍ម៉េចគាត់ត្រូវការម៉េចវាពិតទេអត់ព្រោះខ្លាចអ្នកដែលមករាយការណ៍ទៅបវៃនេះគាត់ដាក់បវៃនេះទៅអានេះទៅចំណាយ10គាត់ដាក់100ណាអាហ្នឹងយើងការពារអញ្ចឹងតែបើសិនជាធ្វើជាអ្នកមេដឹកនាំនៅក្នុងមូលដ្ឋានរបស់គេទៅឲ្យដល់កុំស្ដាប់តាមវាឥឡូវថាដូចគេនិយាយវាមិនខុសស្ដាប់គេនិយាយ1000ដងមិនស្មើនឹងយើងទៅឃើញនឹងភ្នែក2ដងទេ ចា៎ បាទទៅបាន2ដងកុំឲ្យទៅម្ដងវាឃើញតិចអាហ្នឹងអញ្ចឹងហើយកុំឲ្យតតថាអូឃើញគេចាប់ដើមផ្អើលឈូឆទៅជួយចេះជួយយកបានយើងទឹមចាប់ដើមនឹកឃើញអាហ្នឹងក៏អត់ល្អដែរអត់ល្អដែរពីព្រោះទីមួយគេអាចឲ្យតម្លៃចេះជុំដល់អ្នកអាជ្ញាធរមូលដ្ឋានកូនចៅរបស់ខ្លួនឯងជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនឯងបែរជាអត់ដឹងអត់ឮតើតាគេនៅឆ្ងាយឆ្ងាយគេដឹងគេឮមុនគេមកជួយមុនបានយើងទៅដឹងក្រោយអានឹង ក៏អត់ល្អដែរចា៎មានក្តីអត់ក្តីត្រូវទៅដល់សិនតែបើថាទៅហើយបើមានជួយប្រមាណប្រាប់ថាជួយប៉ុណ្ណឹងកុំឲ្យនិយាយហួសនិយាយលើសខ្លាចគេហៅថាសន្យាខ្យល់ចា៎កុំឲ្យអាពាក្យសន្យាខ្យល់អានឹងប្រជាពលរដ្ឋចាំណាអូអានឹងមិនចេះកុំជឿមកឲ្យមុនប្រាប់ថាជួយនេះអត់លីងតែជឿបាត់ជំនឿចិត្តឃើញទេចាអញ្ចឹងកាលណាបើសិនជាថ្នាក់ដឹកនាំអស់មានជំនឿទុកចិត្តសម្រាប់ប្រជាពលរដ្ឋនៅមូលដ្ឋានណាហើយបាច់ទៅចង់និយាយល្អអីទៀតទេអញ្ចឹងលែងទៅរួចចាបាទព្រោះនិយាយខំនិយាយល្អនិយាយពិតយ៉ាងម៉េចក៏នៅតែពួកគាត់ថាអូគាត់តែប៉ុណ្ណឹងចាចាអញ្ចឹងទៀតអាគេអានេះដោយសារតែធ្វើឲ្យការបាត់បង់នៅជំនឿចាបាទបើកាលណាបាត់បង់ជំនឿហើយតម្រាំនឹងឲ្យគេជឿវិញណាអូអានឹងត្រូវអស់ស្រូវពូជច្រើនណាថែមហើយថែមទៀតថែមហើយថែមទៀតបាទអញ្ចឹងបើថាមានប្រមាណនិយាយថាប៉ុណ្ណឹងទៅជួយប្រមាណនិយាយថាប៉ុណ្ណឹងទៅបាទកុំឲ្យនិយាយសន្យាហួសហេតុអត់មានអីសោះណាបាទហើយនឹងនេះជំនួយមកពីខាងសហរដ្ឋអាមេរិកប្រជាពលរដ្ឋនៅសហរដ្ឋអាមេរិកគាត់ជាប្រជាពលរដ្ឋខ្មែររបស់យើងនៅតំបន់ភូមិប៉ារ៉ាស់ស្រុកញូអូលៀនស្រុកញូអូលៀនរដ្ឋញូវីស៊ីអាឡាអូអត់ស្គាល់វិញនូវីស៊ីអាណានូវីស៊ីអាណាបាទនៅសហរដ្ឋអាមេរិកពួកគាត់ទាំងអស់ប្រជាពលរដ្ឋខ្មែររបស់យើងនៅរស់នៅទីនោះគាត់ក្រុមអ្នកចុះទូកនេសាទរកបកាគាត់នៅទីនោះចុះនៅនោះមានគេទូកនេសាទរកបកាដែរណានៅអាមេរិកអត់ដឹងទឹមគាត់ប្រាប់មកបាទខ្ញុំដឹងគាត់ជួយឧបត្ថម្ភគាត់រែងគៀសគ្នាបាន230ដុល្លារសហរដ្ឋអាមេរិកបាទ230ដុល្លារសហរដ្ឋអាមេរិកលេងរែងគៀសគេមកដែលលោកលីវនីមបាទលោកលីវនីមគាត់ជាអ្នកផ្ដួចផ្ដើមរែងគៀសប្រជាពលរដ្ឋនៅទីនោះអញ្ចឹងដោយសារឈ្មោះគាត់ច្រើនពេកមាន20មាន10មាន5អញ្ចឹងច្រើនពេកខ្ញុំពិបាកអានឈ្មោះសូមសូមអធ្យាស្រ័យបងប្អូនខ្មែរនៅ New VC ណាសូមអធ្យាស្រ័យតែគ្រាន់តែប្រើពាក្យថាតាមរយៈលោកលីវនីមដែលរែងគៀសគ្នាក្រុមប្រជាពលរដ្ឋខ្មែរអ្នកនេសាទបង្គានៅទីនោះបាទជួយមកអ្នកក្រីក្របាទហើយនឹងមកទៀតគាត់ផ្ញើសារតាមតាម SMS នេះពីក្រៅប្រទេសមកគាត់ថាគាត់យើងខ្ញុំទាំងអស់គ្នានឹងមកពីខាងទីក្រុង Select បាទទីក្រុង Select រដ្ឋ Utah លោកគាត់ឈ្មោះលឹមណៃលឹមណៃស៊ីមលឹមស៊ីវគួយធីគឹមទៀលីយូហេងនិងលីគឹមហុងម៉ៃតៃម៉ៃតៃនិងលីលេងលឹមជីនីនិងជាន់នីលីបួយនិងសុកឋានលីគួងនិងលីហៅទីគឹមមុំសរុបទឹកប្រាក់ទាំងអស់840ដុល្លារបាទមើលសិនដាក់ខុសអូ850ដុល្លារអាខាងលើដាក់840ដល់មកខាងក្រោមគាត់បន្ថែមក្រោយទៀតថា850ដុល្លារហើយលុយនឹងខ្ញុំមិនទាន់បានទៅដកទេហើយសូមអធ្យាស្រ័យនេះគឺឈ្មោះច្រើនពេកព្រោះគាត់ មានមកពីទីក្រុង Salt Lake City ហ្នឹង Utah នៅរដ្ឋ Utah គាត់មានគាត់សម្រាប់ជួយទៅក្រីក្រលឹមណៃស៊ីមហ្នឹងគឺ100ដុល្លារលឹមស៊ីវគួយហ្នឹងគាត់នឹងធីមគីវតេហ្នឹង100ដុល្លារលីយូហេងនិងលីគីមហុង100ដុល្លារម៉ៃតៃនិងលីលេង100ដុល្លារលឹមយីនីនិងជយនី100ដុល្លារលីបួយនិងសុកតាន់100ដុល្លារលីគួងនិងលីហៅចំនួន100ដុល្លារធឿន50ធីទីទីគីមុំ100ដុល្លារសរុបប្រាក់ទាំងអស់850ដុល្លារសហរដ្ឋអាមេរិកហើយសម្រាប់ជួយទៅក្រីក្របាទជួយទៅក្រីក្រអូខេបាទអូហើយនឹងក្នុងនេះគាត់ថា20ដុល្លារទៅឌីណា20ដុល្លារទៅសុភាអឺបាទហ្នឹងហើយ20 20ណា20 20ម្នាក់គាត់ថែម20 20ម្នាក់បាទនេះគាត់បញ្ជូនមកភ្លាមភ្លាមអញ្ចឹងមើលយកភ្លាមភ្លាមតែម្ដងទៅបាទចុះខាងសុភាវិញបាទសូម គឺជំនួយពីលោកសួងសននិងភរិយាគឺជាអាជីវករនៅផ្សារដើមកគឺឧបត្ថម្ភទឹកប្រាក់គឺ1ចាគឺ110,000រៀលគឺជូនទៅដល់មីងដែលស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ដែលមានកូន9នាក់ហើយនឹងឧបត្ថម្ភខ្ទឹមស្ករមីឡូតែទឹកដោះគោទឹកត្រីអំបិលទឹកស៊ីអ៊ូអង្ករហើយនឹងប៊ីចេងផងដែរ អូមិញហ្នឹងហ៎ ចាសួងសន អឺហ៎តែខ្ញុំផ្សាយមិញហ្នឹងអឺត្រូវហើយ ចា បាទតោះ ទៀតអស់ហើយ អូតែប៉ុណ្្នឹង ចាតែប៉ុណ្្នឹង បាទអរគុណណាស់ឥឡូវនេះដោយសារតែពេលវេលាដល់ទីបញ្ចប់ហើយអញ្ចឹងយើងអត់អាចបន្តទៅទៀតទេហើយល្ងាចយអាសៀលយើងយកជំនួយបន្តទៀតទៅខាងអឺគ្រួសារដែលស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ហ្នឹងរួមជាមួយនឹងកាកបាទក្រហមកម្ពុជាគាត់អញ្ជើញទៅផងបាទអរគុណណាស់ទូទាំងជនដែលបានឃើញការលំបាករបស់ប្រជាពលរដ្ឋតាមរយៈហងមាសដែលបានផ្សាយព័ត៌មានឃើញជាក់ស្ដែងអញ្ចឹងទៅកាកបាទក្រហមកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចគតិបណ្ឌិតរួចមកហើយក៏មានសប្បុរសជនយើងផ្សេងផ្សេងទៀតរួមគ្នាជួយបាទដោះស្រាយបញ្ហាភ្លាមភ្លាមទោះបីតិចក្តីច្រើនក្តីក៏ជាការចែករំលែកសម្រាប់ប្រជាពលរដ្ឋខ្មែរយើងដែរបាទអរគុណទូទាំងជនសម្រាប់ពេលវេលានេះយើងខ្ញុំទាំងអស់គ្នាសូមជម្រាបលាយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ។